ងាកទៅអាយដាមអភិបាលខេត្តបន្តិចមកអ្វីទៅជាវិធានការបន្តទៀតក្រោយពេលទឹកចំនួនស្រកស្រុកទៅបាទដូចអាយដាមទេសរដ្ឋមន្ត្រីក្នុងនាមជាអនុប្រធានទី1គណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយលោកបានមានប្រសាសន៍អំបញ្ញមិញហើយព្រោះទីមានជ័យយើងពិតជារងផលប៉ះពាល់ច្រើនជាងគេហើយរយៈពេលក៏យូរជាងគេដែរជាវិធានការសម្រាប់របស់ខាងយើងខ្ញុំនេះក្នុងនាមគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយថ្នាក់ខេត្តគឺសំខាន់ទី1គឺបញ្ហាអនាម័យសុខភាពរបស់បងប្អូនប្រជាពលរដ្ឋក្រៅពីនោះគឺការស្ដារឡើងវិញនូវប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធដែលរងការខូចខាតហើយក៏ដូចជាផ្ទះសម្បែងបងប្អូនប្រជាពលរដ្ឋជាពិសេសដែលកន្លងមកត្រូវទឹកធ្វើឲ្យរងផលប៉ះពាល់របស់គាត់ដូចជាខូចផ្ទះឬអីនោះក្រុមការងារខ្ញុំនឹងរួមក្នុងនាមជាគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយថ្នាក់ខេត្តនឹងជួយដោះស្រាយបន្តលើផលបញ្ហានេះហើយនឹងសិក្សាបន្ថែមលើផលប៉ះពាល់ដល់ផលកសិកម្មដូចជាដំណាំស្រូវនិងដំឡូងឡាក់ឡាក់ដែលក្នុងនោះជាទិសដៅថ្នាក់ជាតិអាយដាមទេសរំទៅលោកបានជាហើយថ្នាក់ជាតិមានក្របពូជមានពូជស្រូវអញ្ចឹងខាងយើងខ្ញុំនឹងធ្វើម៉េចត្រូវបានតិន្នន័យបានច្បាស់លាស់ដើម្បីស្នើសុំទៅថ្នាក់ជាតិដើម្បីយកបបរលជូនមកពលប្រជារដ្ឋដែលគាត់ទទួលរងផលប៉ះពាល់នេះបាទហើយយើងនឹងរៀបចំជាគម្រោងច្បាស់លាស់ដើម្បីរៀបចំស្ដារពាក់ព័ន្ធអ្វីដែលជាផលប៉ះពាល់ឡើងវិញនេះជូនប្រជារដ្ឋឲ្យបានតាមឲ្យបានលឿនហើយតាន់ពេលវេលាផងដែរបាទនេះខ្ញុំជាជួបមានពាក្យពេចន៍អីនិយាយទៅកាន់រដ្ឋាភិបាលឃើញថានៅក្នុងគ្រោះទឹកចំនួននេះរដ្ឋាភិបាលបានយកចិត្តទុកដាក់ខ្លាំងមែនទែនដោយសារតែខេត្តមានជ័យបានរួមផលប៉ះពាល់ធ្ងន់ធ្ងរសម្ដេចតេជោបានចាត់ឯកឧត្តមទេមកធ្វើការងារនៅទីនេះផ្ទាល់ហើយសម្ដេចតេជោនឹងបានសម្រេចចិត្តមកដោយផ្ទាល់ថែមទៀតក្នុងនាមឯកឧត្តមជាអភិបាលខេត្តយ៉ាងម៉េចដែរមានក្តីត្រេកអរអីយ៉ាងម៉េចដែលរដ្ឋាភិបាលបានឆ្លើយតបបន្ទាន់បន្ទាន់ចំពោះប្រជាពលរដ្ឋក្នុងខេត្តហើយមានពាក្យពេចន៍អីនេះចង់ជម្រាបជូនថាក្នុងនាមតំណាងអភិជាប្រដ្ឋក្នុងខេត្តទីមានជ័យនេះពិតជាមោទនភាពមែនទែនដែលក្នុងខេត្តទីមានជ័យរងផលប៉ះពាល់ដោយទឹកជំនន់ធ្ងន់ធ្ងរហើយរងផលប៉ះពាល់ដោយអភិជាប្រដ្ឋច្រើនម៉ឺននាក់ដូចជាង40000នាក់អញ្ចឹងដោយការសម្្រាច់ឲ្យថាទីនេះដែលមានឯកឧត្តមនាយឧត្តមសេនីយ៍កែងម្នាក់ដូចជាប្រធានក្រុមការងារប៉ុន្តែគាត់ជាប់រវល់ព្យាបាលជំងឺនៅក្រៅប្រទេសសម្្រាច់នេះចូលបានចាត់ឯកឧត្តមទេសរដ្ឋមន្ត្រីគុណគីមទាំងឈឺមកដល់ទឹកដីខេត្តទីមានជ័យយើងខ្ញុំដើម្បីជួយដោះស្រាយការលំបាកនេះហើយបានផ្ដល់អនុសាសន៍លើការងារនេះហើយដោយសារឃើញគ្រប់កិច្ចការដើម្បីដោះស្រាយលើការងារការលំបាកនេះដើម្បីជួយសម្របសម្រួលជូនបងប្អូនប្រជាពលរដ្ឋហើយក្រៅពីនោះដោយសារឃើញការលំបាកនៅខេត្តទីមានជ័យរៀបដូចធនខោផងផាប្រពល់សម្ដេចនាយកបានសម្ដេចចុះមកជួបសម្ដេចសម្បត្តិជាមួយបងប្អូនប្រជាពលរដ្ឋផ្ទាល់ហើយបានផ្ដល់ជាកញ្ចប់ស្បៀងមិនទាន់ជូនបងប្អូនប្រជាពលរដ្ឋនេះក្នុងនាមខ្ញុំបាទតំណាងអភិជាប្រដ្ឋពុតជាមានមន្ត្រីនឹងសូមគោរពថ្លែងអំណរគុណដល់ជ្រៀសជ្រៅចំពោះសម្ដេចនាយកនាយករដ្ឋមន្ត្រីសម្ដេចគតិប្រឹកប្រឹកមន្ត្រីនីហ៊ុនសែនដែលលោកតែងតែយកចិត្តទុកដាក់នៅក្នុងនាមជាអាណាព្យាបាលរបស់ប្រជាពលរដ្ឋក្នុងនាមជាមេដាបេដារបស់ប្រជាពលរដ្ឋហើយដែលពេលដែលប្រជាពលរដ្ឋមានការលំបាកពេលណាគឺមានមុខសម្ដេចនាយកនិងសម្ដេចគតិប្រឹកប្រកបនៅក្នុងនាមខ្ញុំបាទគឺពុតជាថ្លែងអំណរគុណហើយគ្មាននិយាយចំនឹងថារអអីប្រៀបទៅមិនបានទេដែលតំណាងអភិជាប្រដ្ឋដែលនឹងថាពាក្យថារំភើបឬក៏រីករាយទៅអយ៉ាងនេះតំណាងអភិជាប្រដ្ឋដែលមានការយកចិត្តដាក់ពីប្រមុខថ្នាក់នាំរបៀបនេះបាទខ្ញុំគិតថាប្រជាប្រដ្ឋនឹងបន្តគ្រប់គ្រងសម្ដេចនាយកឲ្យនៅជានាយករដ្ឋមន្ត្រីគ្រប់គ្រងប្រទេសកម្ពុជាជាបន្តរៀងរហូតតទៅបាទសូមអរគុណឃើញថាអាយដាមពេលខ្លាយជាអភិបាលខេត្តនេះឃើញថាបានទទួលបទពិសោធន៍ភ្លាមគឺគ្រោះទឹកចំនួនមកដល់តែម្ដងអញ្ចឹងវាជាបញ្ហាធ្ងន់មួយក្នុងនាមជាអ្នកដឹកនាំនៅក្នុងខេត្តនេះអញ្ចឹងអ្វីជាការដកពិសោធន៍របស់អាយដាមកើតចេញពីគ្រោះអាសន្ននៃទឹកចំនួនចង់ជម្រាបជូនថាខ្ញុំគិតថាខ្ញុំក៏មិនមែនជាលើកទី1ដែរតាំងពីខ្ញុំនៅអាបាក្រុងក៏ជួបប្រទះបញ្ហានេះដែរប៉ុន្តែជាបទពិសោធន៍ទី1គឺសំខាន់គឺយើងផ្ដោតទៅការសង្គ្រោះបងប្អូនប្រជាពលរដ្ឋហើយមានការទទួលអនុសាសន៍ដែលសំខាន់ណាស់ចង្អុលបង្ហាញពីថ្នាក់ដឹកនាំដែលមានសម្ដេចនាយកជោនយុរដ្ឋមន្ត្រីហើយនេះមានអាដាមនាយដាមសណៃកែកម្យ៉ាងជាពិសេសនេះអាដាមទេសរដ្ឋមន្ត្រីគុនគីមលោកមកប្រចាំការផ្ទាល់គាត់ចង្អុលបង្ហាញថាតើយើងត្រូវជួយចាត់ចែងការងារមិនប្រមូលផ្ដុំកម្លាំងសរុបមិនដើម្បីដោះស្រាយបញ្ហាប្រជុំជួនជាប្រវត្តិនេះគឺជាអ្វីដែលជាកិច្ចការមួយដែលសំខាន់មកខាងយើងខ្ញុំហើយតើយើងត្រូវសម្របសម្រួលគ្រប់កិច្ចការទាំងអស់ជាមួយអ្នកភាគីពាក់ព័ន្ធចង់ជម្រាបជូនថាយើងធ្វើការងារនេះមិនអាចធ្វើការងារតែឯងទេគឺជាការងារសហការគ្រប់ការងារពាក់ព័ន្ធទាំងអស់ហើយមានការចង្អុលបង្ហាញពិតប្រាកដត្រឹមត្រូវនោះខ្ញុំគិតថាទទួលបានជោគជ័យហើយបាទនេះជាបទពិសោធន៍មួយជាក់ស្ដែងតែម្ដងបាទថាការអន្តរាគមន៍នឹងមានប្រសិទ្ធភាពហើយតើមានអ្វីដែលជាចន្លោះប្រហោងដែលមើលឃើញហើយថាគួរកែលម្អដែរទេខ្ញុំគិតថាចន្លោះប្រហោងនេះគឺមានតិចតួចណាស់មកតិចតួចដែលយើងរួមគ្នាសហការនេះមានការចង្អុលបង្ហាញមានការតម្រង់ទិសហើយយើងធ្វើការងារនេះខ្ញុំគិតថាការងារចន្លោះប្រហោងតិចតួចនេះយើងអាចកែលម្អនឹងមិនអាចគួរឲ្យចាប់អារម្មណ៍ទេប៉ុន្តែអ្វីដែលជាជោគជ័យគឺកិច្ចសហប្រតិការរួមគ្នានេះដែលយើងធ្វើឲ្យបានន័យថាយើងមានក្រុមតែមួយគិតកម្រិតតែមួយក្នុងនាមគណៈវិជាការតែមួយកិច្ចការយើងអនុវត្តទៅបានលឿនហើយជោគជ័យបានតែម្ដងបាទនេះចង់និយាយជូនបាទអរគុណច្រើនហើយតាម